ចាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមកដល់ខាងបរិវេណខាងផ្នែក concert បងប្អូនណាខាង concert របស់សាលាមធ្យមវិចិត្រសិល្បៈឲ្យបងប្អូនណាតាមដានទាំងអស់គ្នាតោះអូគេកំពុងតែដដើមឈុងបងប្អូនដដើមឈុង Ta không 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 tin máu về không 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 ai bạn ổn á mấy mấy bộ ta cho vũng không vũng. បាទសូមអង្គុយជារង្វង់ហ្នឹងនេះជុំវិញដងទុជាគ្រូជុំវិញដងទុជា បងប្អូននេះគឺសកម្មភាពដែល អង្គុយជុំវិញដងទុជានេះដែរ ដែលខាងសាលា អូខេ ភូមិ យកដង ដែលខាង ទៅ សាលា កណ្ដាល មធ្យមវិទ្យាសិល្បៈគាត់កំពុងតែរៀបចំល្បែងវិជាព្រៃនេះមានគេហៅថាលេងលាក់កសែងលេងលាក់កសែងលេងចោលឈូងមានដល់កសខ្លាញ់មានអីចឹងណាបងប្អូន tôi công an lên đi. នោះឥឡូវយើងចាប់តាមលេងលាក់កសែងឯងបងប្អូនលាក់កសែងនោះ Nè, xong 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 xong. ខ្ញុំមិនដឹងថាខ្ញុំចូលទៅលេងលាក់កសែងរបៀបម៉េចទេใครរត់អត់ទាន់ តិចអូនវាពងវាធំ tới bạn ổn đấy. បងមកនេះ Ơ hụt lươn đấy. Cái phái á, nắng đi, cái phái á. Cái phái bơ bơ bụng bay ra bơ. ខាងក្រោយនេះគឺជាឆាកដែលយើង វាពងធំហើយ កំពុងតែ សូមអង្គុយចន្លោះ ហាត់សមបងប្អូនណាបងប្អូនចូល អង្គុយចន្លោះគ្នា ដែលគាត់កំពុងតែរៀបចំហាត់ខាងផ្នែករបាំបងប្អូនណាតែខ្ញុំអត់ដឹងថាជារបាំអីទេគឺមានថាសមបងប្អូនណាហើយមុនហ្នឹងគឺខ្ញុំបានថតសកម្មភាពនៅ ហើយពេល ខាងក្នុង ដែលអ្នក បន្ទប់សមណាចែកជូនពុកម៉ែបងប្អូនបានទស្សនារួចហើយ មួយតតលាក់កន្សែងឆ្នាខាងកែអូឡូអូឡូ Châu ra, châu ra, châu ra còn. Ba châu xanh, châu xanh. ឥឡូវគឺថាបងប្អូនទាំងអស់គ្នា គឺមានស្តង់លក់អាហារញ៉ាំច្រើនមែនតើបងប្អូនណាស្តង់អាហារញ៉ាំគឺមានច្រើនប្រភេទ Cái thứ đó. យំទៅច្រើនមុខមែនតើណាគឺមកពាត់មកជុំវិញបរិវេណឆាកហ្នឹងណានៅក្នុងសាលាមធ្យមវិចិត្រសិល្បៈហ្នឹងតែម្ដងគឺពាត់ជុំវិញហ្នឹងគឺពោពេញទៅដោយអឺស្តង់លក់របស់ញ៉ាំលក់វត្ថុអនុស្សាវរីយ៍ដូចជាតាំងពិព័រណ៍អ្វីផ្សេងផ្សេងៗបងប្អូនហើយការចូលរួមគឺមានការចូលរួមពីបងប្អូនខាងផ្នែកសិស្សដែលបានរៀននៅសាលានេះក៏ដូចជាបងប្អូនដែលនៅខាងក្រៅដូចជាខ្ញុំអីអ្នកក្រៅមិនបានរៀនអត់បានរៀននៅសាលានេះទេតែនេះខ្ញុំបានមកលេងអញ្ចឹងណាបងប្អូនណានោះមានការភ្លក់ហើយបងប្អូនមានការភ្លក់ហើយអូយមិញមានការភ្លក់ខ្លាំងម៉េច អូយឆ្ងាញ់ណាស់បងប្អូនអរគ្នានេះមក មិញភ្លក់មិញឃើញភ្លក់ លក់ឲ្យភ្លក់អស់ហើយ គេឲ្យភ្លក់មួយមិញណាតម្លៃចាប់ពីម៉ានពីម៉ានទៅអូន ចា15000បង ចាប់ពី15000ទៅណាសម្រាប់មឹកណាអូនណា ចាបងចា អាឲ្យភ្លក់ចឹងហ្មង ចាភ្លក់ភ្លក់ បងប្អូនមក10នាក់មកឈរត្រៀមជួគ្នាបានភ្លក់មឹក10បងប្អូនបាទតែមួយឆ្អែតយើងដើរគ្រប់ស្តង់ឆ្អែតបាច់អស់លុយទៅហ៎អូនបងប្អូននេះគឺគាត់មានតម្លៃចាប់ពី15000ឡើងទៅបងប្អូនណោះតម្លៃធូរថ្លៃទេឥឡូវគាត់ឲ្យខ្ញុំភ្លក់ខ្ញុំភ្លក់សិនអឺអឺគេគាត់ជូរអែមឆ្ងាញ់បងប្អូនឆ្ងាញ់ឆ្ងាញ់មែនតើចុះទឹកល្ពៅទឹកសណ្ដែកនេះមកមកនេះមកអូន 3ដប10000ទេបង 3ដប10000ណាបងប្អូនទាំងអស់គ្នាគឺតម្លៃធូរថ្លៃ3ដប10000ភេសជ្ជៈបងប្អូនណាគឺជាទឹកសណ្ដែកសទឹកសណ្ដែកខៀវនិងទឹកល្ពៅបងប្អូនទៅចំណែកនេះអូន អាហ្នឹងមនុស្សទឹកខ្មុំមកកែវ10000 ម្ល៉េះទឹកខ្មុំមួយកំប៉ុងនេះគឺ10000មួយកំប៉ុងនេះបើខ្ញុំខាងទៅវាចូលចិត្ត1គីឡូរបស់គាត់ដែរណាអាច6ខាំអីចឹងទៅនេះមានអាលឹកទៅអាលឹកអូន អាលឹក5000បងមួយកែវ អាលឹកមួយកែវ5000បងប្អូននេះអាលឹក ហានតិចចិត្តបង ហើយតិចតិចហ្មងបងអូនណាបងប្អូនអើយគឺលក់នៅក្នុងបរិវេណសាលាគឺលក់នៅថ្ងៃស្អែកមួយថ្ងៃទេអូនណាចាគឺថ្ងៃទី1បងប្អូនគេធ្វើកម្មវិធីសង្ក្រាន្តនៅសាលាមធ្យមចិត្តសិល្បៈហ្នឹងគឺថ្ងៃទី1ទី2នៅថ្ងៃស្អែកមួយថ្ងៃទៀតហើយខ្ញុំសំណាងដែលខ្ញុំមកចំថ្ងៃទី1តែម្ដងបងប្អូនបងមកនេះបងអូយមានតាពាំងបងនេះគឺជាជាផ្នែកអាហារសម្រន់ដូចគ្នាគឺគ្រឿងបុកល្ហុងបងប្អូនណាមានបុកល្ហុងមានប្រហិតមានពងទាកូនអីចឹងទៅបងប្អូនហើយមកគ្រឿងបុកល្ហុងគាត់តំណងមីឆាបាយឆាកាទៀវអើគ្រប់មុខគ្រប់ម៉ាក់បងប្អូនហើយនេះគ្រឿងប្រហិតឥឡូវយើងឥឡូវពុកម៉ាក់ខ្ញុំកំពុងតែអង្គុយដាក់ ដាក់ចានហើយនេះគេអង្គុយដាក់ចានហើយបងអូននេះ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 បងប្អូនឃើញទេក្រុមនេះក្រុមដើរហូបបងប្អូនក្រុមដើរថតក្រុមដើរហូបដើរផ្សព្វផ្សាយកន្លែងណាដែលមានអាហារឆ្ងាញ់កន្លែងណាដែលរស់រាយកន្លែងណាដែលមានអនាម័យកន្លែងណាដែលសប្បាយអត់ថតកន្លែងកើតទុកច្រើនទេបងប្អូនថតកន្លែងសប្បាយសប្បាយព្រោះបើរឿងកើតទុកមានអ្នកណាដែលអត់កើតទុកទេទុកទាំងអស់ទាំងខ្ញុំកំពុងនិយាយថាសប្បាយក៏កទុកដែរប៉ុន្តែយើងឆ្នាំថ្មីហើយយើងដាក់ម្ដុំយើងយកសប្បាយមកដាក់ខ្លួនសិនហើយដោយឡែកគឺឆ្ងាញ់ហើយតម្លៃធូរថ្លៃហើយអនាម័យបងប្អូនណាហើយកម្មវិធីបែបក្នុងភូមិបែបរបៀបបុណ្យទានអញ្ចឹងណាគឺយូរយូរមានម្ដងហើយបងប្អូនយូរយូរមួយឆ្នាំមានតែម្ដងទេតាមបណ្ដាសាលានីមួយនីមួយសាលាផ្សេងគេធ្វើបែបផ្សេងសាលាមធ្យមវិចិត្រសិល្បៈគឺគេធ្វើបានបែបសាលាវិចិត្រសិល្បៈខ្ញុំស្គាល់ប្អូនស្រីមួយហើយមីហ្នឹងដែលខ្ញុំរកមុខមីហ្នឹងយូរហើយនេះមីនេះលោកខ្ញុំរកបងប្អូនតែបងប្អូន វីដេអូនេះបងប្អូន បងប្អូនខ្ញុំចេះឆ្ងល់ចេះខ្ញុំឈរមកពីចម្ងាយខ្ញុំថាពីណាគេអញ្ចេះដូចស្រីកែវពីណាគេអញ្ចេះដូចស្រីកែវ នវាឃើញ ពីណាគេដូចស្រីកែវដល់ពេលសាក់ធម្មជុំបងប្អូនហើយងាកមកមានស្រីកែវមែនបងប្អូនដឹងថាគាត់នឹងជាពីណាគេហ៎ខ្ញុំស្គាល់គាត់រាប់អានជាមួយគាត់បងប្អូនចឹងណាបងប្អូនស្គាល់គ្នាស្និទ្ធមែនតើកាលនៅជំនាន់ខ្ញុំធ្វើការយូរហើយ នៅដែរ មែននៅដែរមែន ដែរមក អូយកែស្អាតមែនហើយដូចហើយដូចថប់បើយបងប្អូនគាត់គឺជាប្អូនស្រីកែវណារាប់អានមួយខ្ញុំយូរហើយចាគាត់នៅសាបិនឈោកហើយខ្ញុំជិះកាទេគាត់រាល់ថ្ងៃ ចងថ្ងៃបាយទេថ្ងៃ គាត់ជាអ្នកចម្រៀងផ្នែកសម័យក៏គាត់ច្រៀងបុរាណក៏គាត់ច្រៀងភ្លេងការក៏គាត់ច្រៀងបងប្អូនណាគាត់ទទួលគ្រប់ភ្លេងការខ្មែរទាំងអស់បងប្អូនស្រីកែវបងប្អូនឃើញក្នុង account Facebook គាត់ TikTok គាត់ account page របស់គាត់មិនអញ្ចឹងទេអានេះខ្ញុំហែករូបរាងពិតគាត់អត់ហើយ អីឆោហូបមកអត់មានដឹងខ្យល់លឺ ហើយយកមើលខ្ញុំអត់ឃើញទេព្រោះវាញោមអូកែឯងមានតាស្អាតមែនគឺហើយមកលេងយូរនៅ ជូនណាណាជូនក្មួយមកឥឡូវដើរទិញមកហើយមករកពួកវាលេងឃើញម្ដង ហ្នឹងចៃរវល់ច្រើនណាស់កែនេះមានអារម្មណ៍ថាឯងស្រក់តា ខាងស្អែកមកចាប់ដើមរវល់ទៀតហើយ ចាតែឯងស្អាតមែនតែឯងសៀកពាក់ដូចថប់ហើយ សួរចាំសួរខ្លួន មែនទេ សួរហូប អើមានកែភេទទេអី អត់ទេនៅដែរតែ អូយនឹកណាស់លោកអូនឹកទៅពូម៉ាក់ចាយតាមមកអង្គុយទៅអឺសាពូចាំមកយកមកយកមកហ្នឹងមកអឺបងប្អូនហើយឃើញហ៎មិនប្រកាសថាមកដើរលេងភូមិយើងរកសាច់ញាតិរកមិត្តភក្តិអត់បានទេខ្ញុំរកបានហើយបែកគ្នាយូរឆ្នាំណាស់មែនតើយូរមែនតើបានទៅប្រឃើញគ្នាក្នុងថ្ងៃនេះហេបងប្អូននេះស្រីកែវមកអើយស្គាល់គ្នាតាំងពីចំនួនខ្ញុំនៅនេះណោះហើយបែកគ្នាយូរមែនតើរកគ្នាឃើញវិញវាធ្វើការច្រៀងផ្នែកអីខាងភ្លេងខ្មែរខាងកាត់សក់កាត់អីហើយច្រៀងច្រៀងសម័យដែរច្រៀងតាមរោងការតែដែរបានជួបទេឆាតតែ Facebook បន្តិចបន្តួចហើយដល់ពេលឥឡូវមកឃើញវាថាជាមីណាដូចមីកៅនេះហើយតែចឹងជាមីណាដូចមីកៅហ្មងដល់ពេលមើលយូរវាមែន OK បងប្អូនទាំងអស់គ្នាវីដេអូនេះបញ្ចប់នៅលើមីកៅហ្នឹងតែម្ដងណាហើយបងប្អូននេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់ពាក្យពេចន៍សម្ដីដែលនេះខ្ញុំនិយាយទៅខុសឆ្គងត្រង់កន្លែងណាសូមមេត្តាខន្តីអភ័យទោសហើយក៏សូមអរគុណរាល់ការ Subscribe ក៏ដូចជាការជួយមើលវីដេអូរបស់នាងខ្ញុំហើយកុំភ្លេចជួយបន្ត Subscribe គណនី YouTube របស់នាងខ្ញុំម្នាក់មួយផងអរគុណជម្រាបលា។